ខ្ញុំសូមងាកមកបន្តអំពីខ្ញុំសាស្ត្រនយោបាយយើងចែកទម្លែកនៅព័ត៌មាននៃការដឹងតទៅទៀតហើយសូមខ្ញុំបាននិយាយទៅដល់អំពីចំណុចដែលប្រមកម្មការដែលមានតំបន់អបគមនៅតាមព្រំដែននឹងហើយនេះខាងខ្មែរដោយឡែកនៅខាងនៅប្រទេសឡាវក៏យើងសិក្សាឡាវនឹងមានពួកម៉ុងបាទមានម៉ុងហ្នឹងក៏មាននៅខាង ឡាវផងមាននៅប៉ៃវៀតណាមនិងនៅប៉ៃឡាវថៃផងដែរហើយយើងឃើញកន្លងមកម៉ុងធ្វើសកម្មភាពយ៉ាងដូចពេលខ្លះហើយពួកនេះគឺនៅខាងក្រៅប្រទេសគឺនៅអាមេរិកសេវូណាបាទហើយដែលយើងឃើញទៅអស់នេះគឺនៅមានសកម្មភាពអញ្ចឹងគឺខាងឡាវក៏មានជួចចលនាជ័យជំនះប៉ុន្តែងើបមិនរួចដោយសារតែរដ្ឋាភិបាលឡាវក្នុងការរដ្ឋបတ်បញ្ហាទាំងអស់នឹងថៃរដ្ឋាភិបាលសន្តិសុខជាងហើយបានជាប្រទេសទាំង 3 ចុះកិច្ចព្រមព្រៀងជាមួយគ្នាមិនអនុញ្ញាតឲ្យមានទឹកដីការផ្ដល់ទឹកដីឲ្យមានការច្បាំងប្រទេសនីមួយៗទីព្រោះយើងបានធ្លាប់ឃើញមកហើយនៅក្នុងសង្គ្រាមឥណ្ឌូចិនពេលដែលបារាំងដាក់អាណានិគមនិងអាណាព្យាបាលនៅកម្ពុជាយ៉ាងដូចម្ដេចហើយយើងឃើញនៅសង្គ្រាមវៀតណាមយ៉ាងដូចម្ដេចដែលមានពាក្យផ្លូវលំហូរជាមិញតែកាត់ចេញពីឡាវមកហូរកាត់មកដល់តំបន់ កតុយនេកខ្មែរយើងគឺ46 13 15 រហូតមកដល់ខណេះផ្លូវលំហូរជាមិញសំដៅទៅលើមិនផ្លូវមានតែមួយទេមានតែផ្លូវមួយបៃច្រើនខ្សែដូចទន្លេមេគង្គមកដល់លបាក់ខោតបៃច្រើនអញ្ចឹងហៅថាផ្លូវហើយផ្លូវនេះមានចម្ងាយ1600គីឡូម៉ែត្រផ្លូវលំហូរជាមិញនេះគឺមានការជួយធ្វើពីចិនហើយតាមឯកសារដូចជាខ្ញុំមើលឯកសារច្រើនទៀតហើយសភៅច្រើនណាស់គេទៅសេគឺវិស្វករណាដូចជា មកពីប្រទេសគួយបាផងការដែលធ្វើនៅក្នុងចំណងផ្លូវលំហូរជាមួយនឹងបាទដើម្បីឲ្យមានស្អីស្អីទៅតាមនឹងឥឡូវនេះយើងងាកមកដល់នេះទៀតគឺផ្លូវរបៀងខ្ញុំប្រើថាខាងខ្មែរ Cambodian China Economic Corridor ហ្នឹងប្រហែលខែមុននេះគេហៅថាប្រណេប្រឆាំងក្រុមអាមេរិកហើយចាប់ហើយបង្អាប់តែក៏បានដែរហៅថាផ្លូវលំ Xi Jinping គឺសំដៅទៅលើពីសមុទ្រឡើងទៅដល់ឯកតុយនេះឡើងទៅដល់មុំបីនោះហើយដែលថ្ងៃច័ន្ទនេះសម្រេចនាយករដ្ឋមន្ត្រីនឹងសម្ពោធប្រើប្រាស់ឲ្យផ្លូវលេខ 55 ព្រមទាំងបើកការដ្ឋានប្រវែងជិត200គីឡូម៉ែត្រពីកោះកុងពីវាលវែងទៅកោះកុងនិងពីវាលវែងទៅសំឡូតដែលវាជាផ្នែកមួយនៃនយោបាយព្រីនឹងចាក់ទៅកោនរបស់កម្ពុជាចិនហើយក៏ជាផ្នែកមួយនៃការអនុវត្តគម្រោងមេគង្គឡានឆាងផងដែរដែលខ្ញុំសូមបញ្ជូនក្នុងចំណុចអន្នឹងអញ្ចឹងថែមផ្លូវមួយខ្សែនឹងទៀត បូកនឹងផ្លូវជាតិលេខមិនតាន់ដាក់លេខទេគឺថាចូលពីផ្លូវលេខ9ទៅឆ្វេងដៃហ្នឹងយើងជិះតាមជ្រោះសុភមិត្តឡើងទៅដល់មុំបី151គីឡូទៀតពេលដែលផ្លូវនឹងហើយទៀតគឺនៅក្នុងរង្វង់ឆ្នាំ 2023-24នេះគឺតំបន់ខាងនេះគឺថាផ្លូវកវ៉ាត់ព្រំដែនគឺកៅស៊ូទាំងអស់នេះគឺជាការអភិវឌ្ឍរបស់ប្រទេសកម្ពុជាយើងឲ្យคลายទៅជាច្រកអពោសេដ្ឋកិច្ចដ៏សំខាន់ក្នុងក្របខ័ណ្ឌព្រីហើយក្នុងក្របខ័ណ្ឌមេគង្គឡានឆាងផងដែរ នេះគឺជាអត្ថប្រយោជន៍ដូច្នេះគម្រោងទាំងអស់នេះវាមិនធ្វើទៅបានដោយស្រួលទេវាមានជួបនៅបញ្ហាគឺអាមិត្តប្រឆាំងដែលគេបង្កើតយន្តការក្របខ័ណ្ឌនយោបាយក្រោមផ្លាកលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនឹងដើម្បីរុញច្រានចឹងហេតុផលលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សលើកតម្កើងអង្គការក្រៅរដ្ឋាភិបាលធ្វើសកម្មភាពអីទាំងអស់នេះគឺដើម្បីក្នុងគោលបំណងរាំងស្ទះខ្ទប់កុំឲ្យគម្រោងមេគង្គឡានឆាងហើយនិងព្រីបានទទ
ពីនិច្ចកម្មរបស់យើងវាហួតផ្លាត់ស្នៀតឬក៏មិនដឹងយ៉ាងម៉េចធ្វើឲ្យខ្ទប់ដែលកប៉ាល់សមុទ្រມັນអាចចូលមកដល់ភ្នំពេញបានយើងឃើញធ្វើសកម្មភាពខាងផ្នែកកងទ័ពឲ្យមានបញ្ហាលោកគូនៅក្នុងតំបន់នេះអញ្ចឹងផ្អែកលើភូមិសាស្ត្រនេះដាច់ខាតតំបន់នេះត្រូវចិនចុះមកចិននឹងមិនអនុញ្ញាតឲ្យមានចលនាសេះសេះទេដែរនៅតាមតំបន់ហ្នឹងដែលវាប៉ះពាល់ទៅដល់ ស្ថិរភាពនៅក្នុងការដឹកជញ្ជូនរុស្ស៊ីរវាងមេគង្គឡានឆាងមេគង្គឡានឆាងទីអញ្ចឹងចង់មិនចង់ចិននៅក្នុងសតវត្សនេះចិនមានឥទ្ធិពលខ្លាំងហើយយើងគួរតែមោទនភាពនៅដើមឆ្នាំ1900ចិនគឺជាប្រទេសមួយដែលរងគ្រោះខ្លាំងណាស់ពីប្រទេសមហាអំណាចអាមេរិកជប៉ុនអូទ្រីសអាល្លឺម៉ង់រុស្ស៊ីដែលធ្វើការវាយកាន់កាប់ទៅដល់ទីក្រុងប៉េកាំង ក៏ប៉ុន្តែក្រោយពេលដែលលោកប្រធានម៉ៅស៊ីនតុងប្រកាសឯករាជ្យបង្កើតសាធារណរដ្ឋនៅថ្ងៃទី1ខែកញ្ញាខែតុលាឆ្នាំ1949ពេលដែលដេញរដ្ឋាភិបាលជៀនកៅជៀទៅកាន់កោះតៃវ៉ាន់
គឺចិនមានលទ្ធភាពនៅក្នុងការពង្រីកឥទ្ធិពលកសាងសេដ្ឋកិច្ចរបស់ខ្លួនមកដល់បច្ចុប្បន្នពិតមែនតែមានបញ្ហាបដិវត្តន៍វប្បធម៌ដោយបនទាំងមួយនៅក្នុងអំឡុងចុងទសវត្សរ៍ 50 និងដើមទសវត្សរ៍នៅដើមរហូតមកដល់ពាក់កណ្តាលទសវត្សរ៍ 60 ចឹងចិនក៏ត្រូវធ្លាប់គេវាយដែរអញ្ចឹងពេលនេះចិនខ្លាយទៅជាមហាអំណាចអញ្ចឹងចិនពង្រីកសក្តានុពលសេដ្ឋកិច្ចរបស់ខ្លួនចឹងហើយបានជាអាមេរិកក្រោយឆានអញ្ចឹងយ
chân đầm bón đó nè chân chân tụt sát mình ăn này nhát ở miền ẩm pư chế độ cái hà ta cầm lăng phê độ cam rứ có cái hà ta ưu tiêm na đã bấy rau chan từ không đầm bón ăn đang tê chân nít chờ chun lúc chết trời phải chỗ lại cam bù chia dưới cứ mà rồi phía rồi cúp con bàn hái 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 có đắt sai bàn từ ngọn đang tiệt chân kia bắt to mà rau chan dưới nơi không chụp mạch nè bắt to rau chan là bao dưới nơi không play đại sầm đại này giúp bạn bậc ca pi đó ngay cứ bậc ca pi đại sầm đại chơi tới sầm phút play chết lấy bầm muối đại bậc ca thanh sang song play play hà sắp xế hai đại chọn cắt pin miền pin bây chọn cắt cái bông chân nắng đi hai cây máu sầm đại từ tua vô sầm na rồi bỏ áp bị bạc hai cái bông chân nắng nâng rồi mình trai cái xuống tê chó lục thòng con nơi không bon từ lê chân nam cái lòn tới hai nâng bậc ca pi bờ ti miền tây và màn ngày muốn đại sầm đại nâng sang sáng này chúng phơi ní cứ chấm nói sầm khăn chúng kê tam khát nơi không đồng bon nâng tiết nơi không có gặp khăn này vô bãi tam này dễ này cá cào cá bò chân nào bằng cát ở miền bị bắt này vô bãi pru dùng tam cầm nót hết để khi nhom sai chế ba nơi không đồng ní không nông cầm nót hết ní cứ nơi ngay ti bằng môi khai u sập phi chân nam pi pon đập bún miền cá từ chế khi nia đặc nom đòi lục tê sọt mình trái xuân chặt thol về nút cô lục can tầm nang chi rọt mình trái về nị chè cắm hơi nâng tầm nang cái xuông hiền ranh cái thô tầm nang cái xuông kẹm này cùng khai dưới cái xuông xa thiện là cá nâng phi kỹ chân này di khi nia ông pi lược cầm rùn này cá sang sang play ha sập bầm pơ biết bầm pơ cái lô mát nâng spin bay pon bầm bún rồi mát chỉ bay chỉ bờ bay bay đại sầm này ta chỉ spin mà ha sao thông như kia nơi khai hơi đại chậm nái sập cứ thà cập bay pon bầm bún rồi mát tật tưng đập mùi tật tưng đập bay mát hay play này cứ trên tới cái bông thông tạm đó làm tập bầm mát tới phèm cái lỗ đó cái bông thông đại krung ca sắc xá cứ thà vi cá pi rồi đập ram liên bầm mùi sen bầm bay mơn bầm bay pon bằng bảy rồi đô la xã rồi làm việc trong trăm mà tu lệ nó chứ ba đời xa tay trong sắc xa tới chấm nói ní cứ chi chấm nói sầm khánh đá kỳ pra không ca khát mà ao miết pin nó thế không cố làm đóng đập bảy ao pra chế nữa không ca ăn ở vót mấy con lan trắng rư cò pri tam địa bằng cá đầm miết bị bắt này vô bãi cào cá bọt cho nó nửa năm pi bọt đập bảy trong sông bị chẹn được lại nè chẳng thế nửa pê nữa nửa muôn cá bọt cho nó sầm đá con sen ban thay sân này già chấm pu pra chi chi ก็ดูชีพไปชีพรถหนึ่งของแคดกระปงชนังหนึ่งกระปงทอมถาบ่าวเส้นชีกันนะปะไปชีจนกรรมไปชีชนะชนะเอาไปนู่นสำนักหนึ่งสร้างสองสปีนบ่าวหนึ่งเพลย์นี่เอาไปชีพรถก็ปัจจัยหนึ่งคราวิกะบ่าวชนะยึดจูบในปัญหาวิบัติในโยบายชมทาวิบัติในโยบายจ้อจังทีมที่เอาในโยรถมันไตรขนองกรอบคันชีตุสนาไปชีมุ้ยลูกเต้ปะกะให้ชมจำทาปีได้สำนักตือวิธีมุ่ยเนื้อไอกระปงฉนังสำนักปากกาพิณธาบองตักเอ้ยบองตักชมจ่าเลือไอกระซาบองไอเนี่ยนำด่าเนื้อแกะตกตะนาเนี่ยดังชมเหมือนสร้างซองสปีดนั่นเต้พลอยนั่นเต้พรุ่งวิมีนพอปะปอปะเดทานไอประชีจุนปนตายใบยื่นสักซาสราจีหอยใบยื่นขึ้นสิกระไดปากกาบอกสำนักปีเลือกทีนี้คือให้พอลอาจมาปีการเรียนเสียในโยบายจังชมจ่าในยิ่งตากีบังกาปัญหายื่นมือเตอร์ขึ้นวิบัติในโยบายแต่ก็ในเทปต์คือกิจดักกำติดแผ่นกาเราวิ่งไม่กองลานช้างหรือกอบปรีให้ในจ่าตะกาวนี้มันอ่านในยานเอาเมียนสปินตอบจบที่จังไห้บ้านจึงเมียนกาเป็นเยปีปรอสั้นเบาขมิ้นดีบัดในโยบายแตงโนเต้ป่าไฮจีสปินนี่เพื่อระยะเป็นสายสับผมใบขายนั่นตรายหายจังป่าไฮจีดาวเพนี่ยิงชะลอบัดต่อให้ก็ปัตย์นี่จ้องในเยธาขึ้นกี่รมคานได้ยิงเบอร์มือแพลตยิงขึ้นตาบีบัดในโยบายบอชนาทไรเตอร์ปาตกรรมปากกาเนี่ยปากกาโน้มันสกจัดมันสกจันโน้ตัวฉันนะกีหมอกคลัดในขนมฉลองนั้งสปีนใบปอนผมบุญรอยไม้โบกฉลองเธอปีหลายบอลปีตราอีกขังการให้หมอกขังหลายนั้งให้นางเพลาหาสับเปิลกี่ผมเปิลกิโลไม้จังยังเมื่ออัดดังไอ้ตุ๊ดตะเพียปีนุวิบัติในโยบายดาวตามจินจามขนมบอมพลันในเพลเวนส์เลยรอบปอนลีนราคาอย่างโดยมันเด็ดจังจีให้ทัวร์ไอ้รับทาบิบาลสำหรับจัดไปยี
ពីព្រោះការពញាសិនហើយនឹងធ្វើវិញវាអត់តខុសទេដោយចំណាច់បញ្ជាក់ថាកម្មវិធីណាដែលមិនសំខាន់ពញាសិនទៅបើកឆ្នាំក្រោយទៀតក៏មិនតខុសឯដែរអញ្ចឹងក្នុងចំណុចនេះការអស់បន្លាយនៅក្នុងការចរចាត្រូវគ្នាផងហើយនៅសពកលៈទេសៈនោះផងសម្ដេចសម្រេចពញាពេលអានេះការសិក្សារបស់ខ្ញុំឯងឃើញអញ្ចឹងដោយសារសុភាពការនៅក្នុងភ្នំពេញយ៉ាងម៉េចវិបត្តិនយោបាយអញ្ចឹងហើយបានជាសម្ដេចក្រោយមកលោកប្រកាសថាមិនសាងសង់វិញ ដែលយើងស្ដាប់មកផ្លែលើកតាំងសម្ដេចនាយករដ្ឋមន្ត្រីច្រើនតែនិយាយពិតធ្វើដល់ពេលលើកនេះមិនក៏ភូតហើយធ្វើឲ្យប្រជារាស្ត្រនៅក្នុងអស់ចិត្តប៉ុន្តែកន្លងទៅហើយនៅពេលនេះហើយនៅទៅអនាគតយើងឃើញច្បាស់អញ្ចឹងលោកមិនបានសន្យាខ្យល់ទេការពិតធម្មតាអ្នកនយោបាយពេលខ្លះរឿងវាអញ្ចឹងទាល់ជន់រួមជាតិទាំងអស់គ្នាហ្នឹងយើងមើលយើងស្វែងយល់ព្រោះសម្ដេចនាយកអត់មាននិយាយភាសាបរទេសទេនិយាយខ្មែរ នយោបាយនៅស្រុកខ្មែរយើងស្វែងយល់មានតែយើងម្ចាស់ស្រុកទេដែលយើងព្យាយាមត្រូវដឹងអញ្ចឹងក្នុងចំណុចនេះការសន្និដ្ឋានបំភ្លឺការរបស់ខ្ញុំរកឃើញទៅដោយសារតែមានការរាវឆានហ្នឹងហើយរាវឆានហ្នឹងយើងឃើញហើយខ្មែរយើងអត់ដឹងឯងអតីតបពប្រឆាំងប្រជាជនដែលគ្រប់គ្រងបពប្រឆាំងមើលអត់ដឹងមើលអត់ឃើញឯងមើលឃើញតែអាហ្នឹងបោះឆ្នោតមិនធំទៅបន្លំលួចអីអញ្ចឹងទៅហើយទាមទារឲ្យមានការបោះឆ្នោតឡើងវិញអីអញ្ចឹងប៉
ពងកនៅក្នុងការចោះមករបស់ចិនក្នុងក្របខណ្ឌវិកងឡានឆានឹងព្រីអញ្ចឹងដែលមិនអាចធ្វើផ្លូវនឹងបានណាហើយលើកមកយើងឃើញទេយើងមើលឃើញនៅក្នុងចំណុចនេះដូច្នេះចំណុចនេះវាអត់មានទឹះបរិស្ថានទេវាអត់មានផលប៉ះពាល់សំណងនៅផ្លូវនេះគ្មានផលប៉ះពាល់ដល់ប្រជាជនច្រើនទេហើយអត់មានតរទេសោះណាហើយក្នុងតំបន់នេះខ្ញុំនឹងអាចលើកនិយាយលម្អិតនៅក្នុងកន្លែងចំណុចនយោបាយពេលដែល វិបត្តិនយោបាយត្រូវហើយសភាចូលប្រជុំមកហើយអតីតមេដឹកនាំនិងមនុស្សសំខាន់របស់ខ្លួននិងភារកិច្ចរបស់ខ្លួនទៅជួបសម្ដេចជាសឹមនៅពេលនៅលោកនៅមានបញ្ជននៅឯផ្ទះរបស់សម្ដេចមុនពេលចេញទៅសោភ័ពហើយឆ្លៀតប្រហោះរូបនឹងគឺអ្នកឯងចង់និយាយថាម៉េចអ្នកឯងមានសញ្ញានៃការបែកបាក់បំបែកបំបាក់យ៉ាងម៉េចខ្ញុំបាននិយាយភូមិសាស្ត្រនយោបាយលើកទី1ខ្ញុំនិយាយកន្លែងហ្នឹងមិនតិចហើយ ហើយខ្ញុំនឹងបញ្យលលំអិតទៅខាងក្រោយអំពីយុទ្ធសាស្ត្រល្បិចកលដែលហាមថាស្ដេចខ្ញុំហៅកាឌីនអញ្ចឹងធ្វើល្បីមិនរូបនឹងចេញអញ្ចឹងក្រោយពេលដែលមានស្រាយចប់ក្រោយពីគេហៅថាបញ្ញាញ្ញៃនឹងចប់ទៅអញ្ចឹងធ្វើឲ្យរដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការបន្តការចរចាជាមួយភាគីចិនដែលនៅពេលនេះសម្ដេចប្រកាសជាផ្លូវការជួនជុនរួមជាតិច្បាស់ហើយថានឹងមានស្ពានឆ្លងកាត់នេះជាផ្លូវសំខាន់ណា
khăng ạ tay tạ sẽ cam bởi chân cả nạ bạ sẵn cổ chế tế. Bên khá là bóng bà ôn lũ ạ bàn dô làm bì nở dô bài. Tại nét đăng nôm đó bóng ạ lũ nó dô. Đảm bây dô ẩm nai bán cứ trời tại prao cổ bì thị. Chân bà chia chút nó đăng thả bà chia tập tay xích mà nâu. Đăng thả khăng bằng trái rõ thả bị báo dô đầy kê thơ phlăng lục lơ đầy kê. Xây xây bốc ở lũi. Thật khăng cô vài tiệt tì bằng phát mưa khơi chân. Chân ở lớp bánh hán chỉ lý ạ hỏi. Cứ dương bán khi nó spin phát đá. Lúc khơi tê. Dương mơ mùi phát mình khơi tê. Hơi khi nhóm sắc xa xa ra chương đi. Tăng việc xong thư vui chỉ nẹ cả xa hết máu. Khi nhóm ta xây tài rương này dù bái hay khi nhóm cho chất xa ra chương. Chân. Hơi khi nhóm máu bán khơi. Khi nhóm ta hết ít bán chỉ không ai chơi tài dương kri mình chơi chọc. Đói xa tài dương khơi mà nụ cung một chi rồi bòm hàm nách. Nâng đói xa nẹ này dù bái dương mùi chậm nách nà nụ. Trong ba năm nách đòi bình dù lòng bí bảo vọt xa. Phú mật xa này dù bài. Sở lãnh là ai chạy đâm, sở lãnh là bị chùm tiêu. Sở lãnh là ủ kì lương, chết kì lương cho ổ nè. Mình tha phải trang, mình phải trang. Bị ai khó gì cho mau kì bao thư ai hào ai đâm. Cứ bật đăng khổ quá nè. Tại ớt đăng thạc kì dô xa ý mà dương thế. Nị. Chân tổng ngôm nàng đạc bàn và bật năng ạ. Chân bị thả ổ côn xoan tử phía. Sở mau nàng vay à cầm tích bụ ả này dù bài. Nẹ này dù bài bốc cuộc là. Đại biểu thư chân. Chân bị nơi bê khám mũ này, cả rõ thàn sang sang mũi mình đang bê ná đầy xâm đại dụ bà cái. Nâng bạc chân chân rung chít nơi không khát cùng bụng chân nắng, nâng khát cùng bụng thống. Rung bưng thàn nâng bàn tò gòm trô, xâm đại dụ rộm tay tò tiết. Hãy dù ta miên bà bãi, miên ta dô lôi áo xâm đại, miên ta dô lôi mà sốc ná. Miên dô lôi sốc kia thư thông ná. À ní,
ក្រាន់តែតលាក់តែស្លឹកឆ្នោតតែមកស្លឹកទៅនយោបាយរំតៃឆ្នះឆ្នោតធ្វើស្ពីននឹងបន្តទៀតខ្ញុំនិយាយមិនមែនឃោសនាខុសរដូវទេតែទីញហេតុផលតងងនៅប៉ានឹងបានហើយនៅក្នុងតំបន់ហ្នឹងស្អីខ្លះគេវាយស្អីខ្លះនៅកំពង់ឆ្នាំអាហ្នឹងខ្ញុំនឹងនិយាយក្រោយៗមកទៀតមានសំអាងហេតុគ្រប់គ្រាន់សម្រាប់ប្រកាសពិចារណាអញ្ចឹងនៅពេលដែលយើងឆ្លងផុតនៃផ្លូវនេះតងងនយោបាយរំតៃមានផុតតើគេខ្ទប់នៅច្រមុះខ្ទ
ញ្ហានៅទីនោះគេវាយនៅកំពង់សោមគេវាយនៅអរ៉ៃនិងវាយនៅសំឡូតយើងចាំបានហើយកាលពីជិត20ឆ្នាំកន្លងទៅយើងឃើញគេទីជាទួកុនអីណៅស្រឡាញ់សក់គេមកបកកើតនៅកន្លែងហ្នឹងស្រឡាញ់បរិស្ថានតែធាតពិតមកស្លាក់របស់យើងព្រោះនៅខេត្តពោធិ៍សាត់ជាកន្លែងធំអគុយផលិតវារីអកិសនីអញ្ចឹងបើគេសុំដីម្ដុំដើម្បីថែរក្សាបរិស្ថានបើធ្វើវារីអកិសនីធ្វើមិនបានវាលិចដីប្រៃគេបើលិចដីប្រៃគេវាប៉ះពាល់បរិស្ថានក្នុងគូបំណងធ្វើមិនខ្លាំងក្នុងគូបំណងដើម្បីកុំឲ្យធ្វើវារីអកិសនីបានហើយដើម្បីធ្វើវារីអកិសនីបានដាច់ខាតត្រូវតែមានផលប៉ះពាល់បរិស្ថានខ្លាំងក្នុងការកាប់ព្រៃឈើដើម្បីថែមាត់អាងដើម្បីស្តុកទឹកអញ្ចឹងគេលើកហេតុផលប៉ះពាល់បរិស្ថាននៅក្នុងតំបន់នោះគេយកអីជាធំវាយបញ្ហាបរិស្ថានឈើកំពើភ្នំដូចជាបញ្ហាអរ៉ៃដើម្បីជំទាស់អរ៉ៃមិនឲ្យមានការសង់សង់វារីអកិសនីគេយកហេតុផលលេះកំពើភ្នំហើយនឹងជាតំបន់អេកូទេសចរដែលខ្ញុំនឹងបញ្យលលំអិតទោះបីជាសម្ដេចនាយករដ្ឋមន្ត្រីប្រកាសឲ្យថាលោកមិនសង់សង់វារីអកិសនីនៅក្នុងតំបន់នោះទេប៉ុន្តែខ្ញុំជាអ្នកសិក្សាស្រាវជ្រាវខ្ញុំនឹងបញ្យលឲ្យលំអិតអំពីហេតុផលថាហេតុអីបានជាវាមានបញ្ហានៅក្នុងតំបន់អស់ហ្នឹងអានេះខ្ញុំនឹងបញ្យលឲ្យអស់ពោះខ្ញុំស្រាវជ្រាវច្រើនហើយជាតំបន់ដែលខ្ញុំអ្វីដែលខ្ញុំនិយាយទាំងអស់នេះគឺជាសត្វតែខ្ញុំបានទៅដល់ទាំងអស់ខ្ញុំបានអានសិភៅខ្ញុំបានមើលទាំងអស់ចឹងខ្ញុំមានទិល័យកក្នុងការលើកយកមកពិចារណាអញ្ចឹងផុតពីហ្នឹងគេមកស្ទះនៅទីនេះអរ៉ៃតាមរូបភាពអីអ្នកខ្លះមិនស្គាល់អរ៉ៃបែរមុខទៅណាផងហ្នឹងនៅពេលដែលយើងតម្រូវអរ៉ៃគេផ្លូវដល់ឥឡូវសម្ដេចនាយកលោកអញ្ជើញទៅសម្ពោធផ្លូវ55នៅបើកការដ្ឋានសាងសង់យើងឃើញថាផ្លូវពីកោះកុងឡើងពីសមុទ្រឆ្លងកាត់តំបន់ដល់ហ្នឹងឡើងទៅលើយើងឃើញទេអញ្ចឹងហើយបានជាខ្ញុំមើលបានជាគេថាគ្រប់គណៈប្រតិភូរបស់អាមេរិកសុទ្ធតែមកដាក់នៅកម្ពុជាសុទ្ធតែបានចោតសួរចុងក្រោយតើមិនទៅតំបន់តារាសាគរមកនិយាយហោហែគេអត់មានបានខ្វល់ថាដោះលែងនោះអត់បើមិនចឹងដាច់ EBA បើមិនចឹងយើងផ្ដាច់គេអត់ទេខ្ញុំសូមជម្រាបជូនរួមជាតិថាអតីតនៅក្រៅប្រទេសឬក៏អ្នកកំពុងមានក្តីតឡាការនេះគេអត់ខ្វល់ទេគេគ្រាន់តែចាប់ជាចំណាប់ខ្មាំងតាមពិតខ្ញុំអាណិតគាត់ទៅវិញទេដោយសារតែគាត់ចេះប្រាងអង់គ្លេសយល់ប៉ុន្តែគាត់ផ្លាត់ធានាទៅខាងនយោបាយមើលទៅថាគេស្រឡាញ់គាត់ដល់អូហែកញ្ជុំប៉ុន្តែតាមពិតនេះផលប្រយោជន៍សេដ្ឋកិច្ចនៅក្នុងការរុញខ្ទប់ចិនមិនឲ្យមានការអភិវឌ្ឍតំបន់នោះហ្នឹងអាហ្នឹងមើលឲ្យយល់អញ្ចឹងវាស្រីងនៅករណីលោកស្រីអង្គសានសុជីដែលខ្ញុំចប់ពីនេះខ្ញុំនឹងបញ្យលផ្នែកខ្លះអំពីឆៃណាភូមាគេហៅឆៃណាមានមក economic corridor ដែលទស្សនកិច្ចលោកស៊ីស៊ីពីងទៅថ្ងៃមុននេះខ្ញុំនឹងបញ្យលរឿងទៀតអញ្ចឹងឲ្យមើលកន្លែងហ្នឹងអញ្ចឹងគេអត់មានមកខ្វល់អីអាហ្នឹងទេវាគ្រាន់តែជាលបោយនឹងបញ្ចុកទេសំខាន់គឺគេនៅតែរករឿងតារាសាគរគេនៅតែរករឿងសមុទ្រហើយសភៅនេះខ្ញុំបានបង្ហាញ3ដងចម្បាំងនេះគេសរសេរនៅក្នុងឆ្នាំ2001ហើយមុនសរសេរបានគេត្រូវសិក្សាច្រើនគេសម័យរឿងបញ្ហានៅសមុទ្រចិនកាត្បូងការកសាងស្ពានកាយទាំងអស់ប្រមាណដែលគេដាក់លំផ្លូវលំហូរជាមិញនេះគឺគេចង់ប្រៀបធៀបថាចិននឹងបញ្ជូនកងទ័ពឬក៏សម្ភារៈមកតាមតំបន់ហ្នឹងព្រោះបទពិសោធន៍ផ្លូវលំហូរជាមិញដើម្បីវាយសង្គ្រាមនៅវៀតណាមបង្កើតផ្លូវលំហូរជាមិញដើម្បីដឹកសភាវុធក្នុងការវាយឆ្លងភេកកាត្បូងដែលប្រើប្រាស់ទឹកដីកម្ពុជាដែលខ្ញុំនិយាយថាខ្មែរមានគុណខ្លួនណាមិនអាចនិយាយថាខ្មែរត្រូវដឹងគុណគេទេខ្មែរមានគុណធ្ងន់ណាស់ចំពោះអ្នកទាំងអស់ហ្នឹងអញ្ចឹងមកក្នុងចំណុចគេដាក់ផ្លូវលំហូរផ្លូវលំជីស៊ីពីងគឺផ្លូវលំខ្លាត់ទាំងអស់ហ្នឹងអញ្ចឹងគេវាយគ្រប់មធ្យោបាយអញ្ចឹងគេបានសម័យតាមពុតកំណត់សម័យគេថាចម្បាំងនេះអញ្ចឹងគេគិតថាចិនខកសាងគ្រប់បែបយ៉ាងរួចហើយចិនដាក់មូលដ្ឋានយោធាចិនបញ្ជូនកងទ័ពដើម្បីហុំព័ទ្ធសមុទ្រចិនកណ្ដាលបូមប៉ុន្តែក្នុងន័យធៀបពិតមានឯណានាយករដ្ឋមន្ត្រីប្រកាសហើយប្រកាសទៀតថាវាអត់មានទេច្រកសេដ្ឋកិច្ចសុទ្ធឥឡូវខ្ញុំនិយាយទាំងតើកន្លែងណាយោធាច្រកសេដ្ឋកិច្ចនេះគឺ
គឺបង្ហាត់ផែផលសេដ្ឋកិច្ចអញ្ចឹងគេថាបើធ្វើស្ពានតទៅហើយបានជាផ្លូវវាចុះមកអញ្ចឹងហើយបានជាចិនសង់កំពុងឆ្នាំកពលៀនចន្ទោះកំពុងឆ្នាំមុននោះអញ្ចឹងវាសុទ្ធតែហេតុផលនយោបាយទាំងអស់នេះខ្ញុំសូមឆ្លេះប៉ានេះសិនហើយខ្ញុំនឹងពន្យល់លម្អិតនៅក្នុងតំបន់នោះវាតតែប្រជាជនយល់បានជាស្រឡាញ់សក់ កណ្ដាប្រជាជនយល់ប្រជាជនឈប់ជេថាអីសម្ដេចមិនក៏កាន់អំណាចផ្ដាច់ការទៅចាប់គេចាប់ឯងអីមិនក៏កាន់អំណាចយូរម៉េចទៅជាគេគេបកកើតពីមកគ្រប់បែបយ៉ាងតែបើសិនជាយើងយល់អំពីកិច្ចការងារទាំងអស់ហ្នឹងយើងនាំនេះភ័យទៅវិញតាអញសម្ដេចចិត្តសັບស្អីកន្សែងចុះហើយមិនទាន់សម្ដេចផែនការទាំងអស់ហ្នឹងតិចអ្នកមកកាន់ក្រោយនិយាយហ្នឹងខ្ញុំនិយាយនេះមិនខុសស្នាខ្ញុំមិនមែនសម្ដេចជាងសម្ដេចទេប៉ុន្តែយើងនិយាយអំពី
ហើយយើងត្រូវមានយោបាយច្បាស់លាស់មានទស្សនវិជ្ជាត្រឹមត្រូវហើយឲ្យមានមេដឹកនាំនៅប៉ាកែមិនដកដាវទីតដៅកាប់ដកឲ្យដាវឲ្យអត់គៀមកាប់ដល់តាពេលចេះជុលដាវយកប្លង់ដាវយកដីគេកាងគេអានឹងវាអត់ត្រូវទេអានឹងខ្ញុំចង់និយាយថាខ្ញុំនឹងពន្យល់រឿងនេះឲ្យអស់ឲ្យជន់រួមជាតិច្បាស់ទាំងអស់គ្នាហើយសម្រាប់ទៅតើមេដឹកនាំណាដែលអាចអនុវត្តគម្រោងបែបនេះបាន Thank you.